ថ្ងៃមុនយើងបានសិក្សាអំពី header ហើយនិង footer header គឺសម្រាប់ដាក់នៅក្បាលខាងលើដែលយើងអាចដាក់បាន3 style យ៉ាងនេះមក style ដែលមាននៅក្នុងនេះស្រាប់ហើយយើងក៏អាច edit អាចកែបានដោយយកពី edit នេះឬមកក៏យើងកែនៅក្នុងនោះផ្ទាល់តែម្ដងក៏បានដែរដែលយើងគ្រាន់តែចុចពីលើនេះហើយយើងកែនៅក្នុងនោះតែម្ដងហើយពេលដែលយើងកែហើយយើងពិបាកក្នុងការចូលមកកែនៅក្នុងនោះវិញនៅតាមនេះអាចចូលទៅ insert មិញហ្នឹងហើយនៅក្នុង header នេះនៅឲ្យយកពាក្យថា edit header ទៅវាឲ្យយើងកែហ្នឹងករណីហ្នឹងករណីមួយទៀតយើងក៏ចុចម៉ៅឆ្វេងពីលើវាពីរដងដើម្បីឲ្យយើងកែដូចគ្នាដែរយើងកែបានខ្លាញ់នេះយើងកែដាក់ឲ្យផ្សេងនេះយើងចង់ដាក់ស្អីទៀតចឹងនេះជា header ការប្រើ header ជាមួយ footer ក៏អត់ខុសគ្នាគឺពីហ្នឹងដែរដូចគ្នាវាមាន style មាន edit ដូចគ្នាបើចង់ remove ចោល remove ចោលបានដូចគ្នាចឹងយើងរៀនហើយហើយទៅមើលវីដេអូចាស់មួយទៀតដែលយើងសំខាន់គឺ page number នៅពេលដែលអ្នកនរគ្នាប្រើ header គឺអ្នកនរគ្នាអាចដាក់ page number នៅលើ header ក៏បានអ្នកនរគ្នាអាចដាក់ page number នៅលើ footer ក៏បានដែរអញ្ចឹងខ្ញុំដាក់ page number នៅ footer អញ្ចឹងស្ដាប់ខ្ញុំនិយាយឲ្យបានបែបនេះបើសិនជាអ្នកនរគ្នាប្រើ page number ចូលកុំប្រើ footer បើសិនជាករណីដែល page number របស់អ្នកនរគ្នានៅខាងក្រៅប៉ុន្តែបើ page number របស់អ្នកនរគ្នាចង់ដាក់នៅខាងលើនៅពេលដែលអ្នកនរគ្នាដាក់ page number អ្នកនរគ្នាកុំប្រើ header ស្ដាប់ខ្ញុំតនេះស្ដាប់ម្ដងទៀតតណាដៃពីហ្នឹង header នៅកន្លែងណាអត់ទេគឺស្ដាប់ម្ដងទៀតណាមានន័យថាបើសិនជាយើងចង់ប្រើលេខទំព័រដាក់នៅខាងក្រោមអញ្ចឹងយើងពុំចាំបាច់ប្រើ footer ទេពុំចាំបាច់រចនា footer ទុកមុនទេហេតុអីឥឡូវខ្ញុំជួយអ្នកនរគ្នាមើលខ្ញុំប្រើ footer មួយម៉ូល3ម៉ូលបែបនេះខ្ញុំបានសរសេរអក្សរទុកឲ្យអស់នៅអក្សរខ្លះទេខ្ញុំព្យាយាមសរសេរឲ្យអស់លើយ៉ាងម៉េចខ្ញុំគូបន្តទេឲ្យអស់ទាំងអស់ច្នៃហើយអស់លេងដល់ពេលខ្ញុំចង់ប្រើនេះខ្ញុំចង់ប្រើ page number នៅខាងក្រោមហ្នឹងខ្ញុំក៏ទៅដាក់ page number អញ្ចឹងពេលដែលខ្ញុំដាក់ page number ខ្ញុំដាក់ថា page number វាមាននៅកពូល top គឺមានន័យថានៅខាងលើបឋមមានន័យថានៅខាងក្រោមបឋមហ្នឹងគឺខាងក្រោម top គឺកពូលខាងលើ table ហើយហ្នឹងបាទក្រោមអញ្ចឹងគេចង់ដាក់នៅបាទឬមើលកណ្ដាលក្រោមមើលនេះណានេះនៅលើអញ្ចឹងបើខ្ញុំដាក់នៅក្រោមគឺខ្ញុំយកហ្នឹងមកខ្ញុំចង់បានអាយ៉ានេះទី2នេះណាវាមាននៅខាងឆ្វេងកណ្ដាលហើយនឹងនៅខាងស្ដាំហើយវាមានម៉ូតច្រើនទៀតអ្នកនរគ្នាមានម៉ូត one page page one up ប្រហែលអញ្ចឹងទៀតណាហើយខ្ញុំយកឲ្យ page one up នេះចង់ដើម្បីឲ្យវាផ្លាយរាល់ដងខ្ញុំបរៀនដាក់ខាងលើហើយខ្ញុំប្រើ page one up one មានន័យថាទំព័រ1នៃ3បើសិនជាមាន3ស្លាប់ទំព័រ2នៃ3ទំព័រ3នៃ3ហ្នឹងកាលណាមាន3ស្លាប់ណាទីប្រាហ្នឹងដើម្បីឲ្យរកទំព័របើថាអត់ចង់ទេចេញតែលេខទំព័រធម្មតាឥឡូវយកនេះមកតែឥឡូវខ្ញុំធ្វើ style apply ខ្ញុំយកមួយនេះអ្នករកឲ្យឃើញថា footer ហ្នឹងទៅណាអស់ហើយអលីយមែនទេ footer របស់យើងត្រូវបានបាត់ទីទីអស់ហើយតែ header របស់យើងនៅសល់អញ្ចឹងដូចតែខ្ញុំនិយាយមិញហ្នឹងខ្ញុំនិយាយថាបើសិនជាយើងដាក់លេខទំព័របើយើងដាក់នៅ footerគឺយើងកំប្រា footer បើយើងចង់ដាក់នៅ header គឺយើងកំប្រា header ពីព្រោះលេខទំព័រនឹងរំលាយ header ឬ footer នឹងចោលតោះនេះតែនេះយល់ទេ
បាទអញ្ចឹងយើងប្រើតា food លេខតំព័រហ្នឹងមកហើយបន្តមកទៀតចាំយើងរចនារចនាយ៉ាងម៉េចអ្នកនរនេះសរសេរអីដែលអ្នកនរនេះចង់សរសេរមកនេះអ្នកនរនេះយកវាមកដើរវិញមកបាទហើយបន្តមកអ្នកនរសរសេរមកសរសេរអក្សរដែលអ្នកនរនេះចង់សរសេរ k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  ហើយបន្តមកអ្នកនរនេះដក clear អីឬមួយក៏អីគេសរសេរអ្នកនរនេះបន្តមកសរសេរទៀតមកហើយកន្លែងនេះយ៉ាមើលប៉ុងហើយវាធ្លាក់ដោយសារតែវាផុតនេះតែនេះអញ្ចឹងវានៅទៅនឹងឯងក្រដាស់យកទៅនឹងចំនេះយើងទាញកលវាមកទៀតមកវាមកតាមទៀតហើយនេះចំនេះខ្ញុំចូលពីលើវាករណីចូលបានចឹងបងប្អូនចូលតាម insert ហើយឲ្យយក edit footer នេះមកខាងក្រោមហ្នឹងមកអញ្ចឹងឡើយហ្នឹងយើងចូលបានហើយហើយយើងចូលមកដាក់បន្តតពោះណាហ្នឹងគឺអរលេខតំព័ររបស់យើងនៅក្នុង footer អញ្ចឹងយើងប្រើ edit foot edit footer អូខេរួចហើយណាឃើញទេបាយហ្នឹងឥឡូវកាលណាយើងមានតំព័រទៀតចាំមានផ្សារតំព័រថែមនៅដល់ឲ្យឃើញថាតំព័រ2នៃ3មានន័យថាតំព័រសរុបមាន3តំព័រអាតំព័រមួយនេះគឺតំព័រ3នៃ3ចុចចង់ខ្សែសរខ្មែរបានទេបានចុចពីលើវាអ្នកបងប្អូនចុចពីលើវាអត់ចេញណាបើចុចកាត់ឲ្យចុចពីលើវាពីរដងអត់ចេញតែចុចពីរដងគឺវាចេញហើយបើចុចពីលើវាពីរដងអត់ចេញចូលទៅណាខ្ញុំប្រាប់បញ្ញាចូលទៅណាបានសមដងទៀតលឺណាលឺវិញណាបានអញ្ចឹងករណីដែលយើងចង់បដូរអានេះទៅជាអសថ្មីនៅនេះគាត់នឹងបដូរវាមកមិញខ្ញុំនិយាយអីដាច់ទៅអស់នេះទៅវាមកឆ្នាំនេះនៅនេះវាយវាមកទៀតអសថ្មីមកបានទុំតហើយបដូរផងបដូរអីវាឲ្យតែត្រង់ត្រៃមកគឺវាស្គាល់ហើយទុំតមួយនៃណាចុះចង់ដាក់លេខខ្មែរបានអត់ក៏បានដែរដាក់លេខខ្មែរប្រើលីមូនមកតែខ្ញុំអត់បរៀនទេខ្ញុំបរៀនខ្ញុំត្រូវកន្លែងលីមូននេះអ្នកនរគ្នានៅគ្រប់កុំព្យូទ័រទៀតហើយដាក់លេខខ្មែរអ្នកនរគ្នាត្រូវប្រាហ្វុនលីមូនថាលីមូនកុំព្យូទ័រខ្លះមានហើយនេះយើងគ្រាន់តែចូលមកហើយយើងវាយលីមូនវាយលីមូនមកលីមូនប្រហែលក៏បានដែរហើយអ៊ីនធើពោមកនៅគេទៅជាលេខខ្មែរហើយប្រើហ្វុនវាធំទៅហើយដកបូលចេញកុំឲ្យវាដិតពេកដូនចាំតាំងពីទៅវាទៅជាលេខខ្មែរនេះលេខខ្មែរនេះលេខបារាំងនេះខ្ញុំនិយាយពីហ្នឹងកាលណាយើងចុចអានេះចូលអត់ចេញណាបងប្អូនអាចចូល insert ហើយចុច edit footer វានឹងចេញមកកែបានដូចគ្នាចឹងខ្ញុំប្រើអាហ្នឹងបដាមិញហ្នឹងគឺ lemon afon font នេះខ្ញុំដឹងខ្ញុំប្រើបានទេប៉ុណ្្នឹងចុះតាមទៀតប៉ុណ្្នេះយ៉ាងនិយាយឃើញជាលេខខ្មែរនេះសេនេះខ្មែរក៏បានដែរខ្ញុំនិយាយប្រៀនហើយអស់ហើយគាត់នេះ header footer ហើយនឹង page number មិនដែរអត់ជាគាត់ហ្នឹងគាត់ហ្នឹងថាតួណាអូខេ page number គឺមានតែប៉ុណ្្នឹងឯងគឺដាក់លេខខ្មែរដាក់លេខអីហើយវាលោតតាមលំដាប់របស់វាមកហើយប៉ុន្តែករណីដែលយើងចង់ដូរ style នៅរកគេអាចដូរបានដែរដូរម៉ូដនៅក្នុង page number ហ្នឹង page number មិនដែលមានតែ
mode ប៉ុណ្្នឹងឯងវាមាន format page number ទៀតវាមានលេខយើងដាក់លេខ1លេខ2ណាវាក៏មានជាលេខ ABI នេះនៅក្នុងហ្នឹងមានប៉ុណ្្នឹងនេះរើសបានណាចឹងអ្នកទាំងនេះឲ្យលើអាហ្នឹងបានខ្ញុំអត់តបរៀនលំអិតខ្លាំងលើអាហ្នឹងឯងចាំពេលដល់ preference ប្រើ table content ខ្ញុំលើអត់ time ទៀតតទៅជាមួយនឹងការផ្ដាច់ page ផ្ដាច់អីនេះអូខេឥឡូវមួយចំណុចទៀតគឺយើងប្រើ text box text box វាហាយមែនទេផ្លោះផ្លោះហាយម្ដងណា text box ឯងផ្លោះឬអត់ទាំងអស់គ្នាចុះដាល់អត់ទេអត់ទេអត់ទេអញ្ចឹងចូលតាមមួយណា text box ហើយនឹង shape ដូចគ្នាដូចគ្នាសម្រាប់ CSS ប៉ុន្តែ shape យើងយកមកយើងនៅអង្គុយនេះឯងច្រើនណាផ្នែក text box អត់ទេយើងមកសរសេរយកមកណាតែទៀតមកហើយយើងសរសេរវាយើង edit font edit អីបានដូចតាមនៅក្នុងបានដូចនៅក្នុង shape ចឹងបាទហើយវាចេញមកដូច shape ចឹងចង់ឲ្យដល់តាត់នឹងចេញដូច shape ចឹងដូចគ្នាបាត់អានេះយើងបំពេញពណ៌ខាងក្នុងអានេះយើងពណ៌ខាងក្រៅយើងយក node outline គេលែងមានអីណាហើយអូបានពុំចាំបាច់អីគេពុំចាំបាច់មកស្ដាមយកវាបីខាងឬក៏ infra អីទេណាតោះណាស្រួលជាងshape បន្តិចវាស្រាលសរសើរតើដូចមានរូបទេលោកគ្រូរូបអីបងរូបដូចនឹងឯង shape អត់មានទេអត់មានរូបដូចក្នុង shape វាសម្រាប់សរសើរ text box ប៉អប់សរសើរណាណាអូខេអញ្ចឹង text box ចាប់ប៉ុណ្្នឹងមកបានហើយ quick path មិនបងហឺដកអង្ហាមធំហើយនេះសួរគេបងអាចសួរបានក៏លោកពីទាំងអស់គ្នាគេសួរគ្នាក៏បានហើយមានគ្នានៅក្បែរហ្នឹងសួរឆ្លើយ quick path មិនបាច់ទេ path នេះអ្នកអរអាចយកមក document property នេះវានាំតែយ៉ាងណាឯងអត់ដែលប្រើទេហើយ smart word art នេះអ្នកអរនេះរៀនម្ដងហើយហើយការនៅក្នុង home នេះដូចគ្នានៅក្នុង insert ក៏មានដែរតែនេះអាចនេះពិសេសជាងអាមុនត្រង់ថាវាដូច smart art ដែរវាទាញយកបានតែម្ដងណាសេសមកសុស្ដីហើយដូរ font ដូរអីមកដូរ mode ដូរអីវាលៀនជាជាងវាល្អជាជាងអានេះល្អជាជាងអីគេនៅត្រង់នេះដាក់នៅណាគឺនៅណាដាក់នៅណានៅណាមិនអាចនេះបានទេមិនអាចទាញវាបានទេគាត់ថារុញ space របស់វាតែនេះដាក់បានអូបានហើយចង់ដូរ mode ដូរអីដូចគ្នាចូល format វាដូចតាមនេះចឹងដល់ខាងលើមាននឹង touch មានពណ៌ខាងក្នុងយើងសំទោសអានេះ shape ទេណាពេញ shape ទេនេះ touch នៅខាងនេះបើបានទេណាខាងនេះ shape ទេណាបំពេញពណ៌ខាងក្នុងបំពេញពណ៌ខាងក្រៅហ៎នេះបំពេញអសរខាងក្នុងហ៎បំពេញអសរខាងក្រៅហ៎អញ្ចឹងនេះ shape sorry មិន shape ទេ but art មាន mode ច្រើនបើមិនពេញចិត្តដាក់ mouse ពីលើវាដាក់mouse ពីលើវាហើយដូរ mode វាចេញ
select វាសិនណាផ្នែកស្ដាំអូខេ load ឲ្យសោះនេះនេះឯងមើលទៅចង់យកមួយណាសាច់ជាងតោះនេះតន់ទៅទៀតបាត់បាត់តន់អានានឹងអីស្អីគេខ្ញុំស្អីជា save ឬមួយជាថតធម្មតាថតធម្មតាណាតោះអូខេមួយទៀតគឺអ្នកនរគ្នាប្រើ drop cap drop cap គឺមានន័យថាអរអ្នកនរគ្នាធ្លាប់អានព័ត៌មានអសខ្លះវាធំនៅពីមុខហ៎អសខ្លះធំនៅពីមុខមួយថាឯងអញ្ចឹងអញ្ចឹងយើងធ្លាប់ឃើញឧទាហរណ៍ថាអឺក្រោះអស់អីដឹកអីចឹងចឹងណាអញ្ចឹងវាមានអសមួយធំតែឯងអញ្ចឹងចឹងដើម្បីអសធំដែរដល់ឲ្យ select វាដាក់ font វាសិនវាយអសឲ្យសិនមិនណាពីហៅប៉ុណ្ណឹងចឹងដល់ឲ្យ select វាមួយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាយក insert ដល់ឲ្យយកទៀត drop cam បើយើងអត់ធ្វើអត់ select សួរថាចេញអត់អត់ចេញទេគេញ៉ា drop cam បាត់ហ្នឹងណាពេលយើង select អសមួយនឹងមួយមកចិត្ត drop cap នេះ drop cap ពីចាស់ហ៎ចាំបានប្រហែលជួរចាំបានប្រហែលជួរ3ជួរ4ជួរ2ជួរចង់ស្អី3ជួរយក3ជួរមកឃើញហ៎ស្អីបាន3ជួរស្អកឃើញអាហ្នឹងចឹងគេស្អីតែញឹកចាំវាបាន3ជួរហ្នឹងផតមានបានតែមកយ៉ាអានេះវាជាប់ទាំងជួរវាប្រហែលជួរមិញហ្នឹងមិនអត់ឡើងតតទៅចាំវាត្រូវឡើងក៏វា1 2 3 4ច្រើនគូប្រិកនេះfont type distance on ខ្ញុំយកបីជួរតាមវិញហ្នឹងពីរជួរកាតអីវាអត់ load វិញអ្នកចេញមិនចឹងត្រូវហើយជួរនឹងថាអបីមិញទៅត្រូវទេគ្រូបាទមានកាត error អីចេញវិញហ្នឹងបាទតែវាចោះមកវិញនេះអេបៃជួរ4ជួរកំណត់ទៅតាមហ្នឹងហើយអឺមកពីហេតុអីមកពីខ្ញុំបៃតសនដែរដែរអត់មានពាក្យមានអីទេអ្នកបៃជាពាក្យជាអីមកគឺអត់អីចេញមកធម្មតាយើងដាក់បានតែខ្មែរយើងដាក់បានតែអង់គ្លេសទៅខ្ញុំដាក់ខ្មែរបាត់ដបងខ្ញុំបៃអសអឺអីគេសង្គមអីចឹងចុះយើងតែខ្ញុំដាក់សសឲ្យធំគេធ្វើដូចគ្នា insert drop cap នេះខ្ញុំយកហ្នឹងមកឆាប់យក2 3ជួរនឹងបានធ្វើមិញហ្នឹង
ហើយចប់មកហេតុអីហេតុអីមើលដល់ហេសាមញ្ញនេះចេញចាក់ហេតុអីអឺអត់មានស្ប៉េសបាទសរសេរអត់មានស្ប៉េសសរសេរអត់មានស្ប៉េសអត់មាននេះវាមិនដឹងថាអសមួយណាទៅចុះអសមួយណាទៅនេះវាមានចន្លោះមើលមិនឃើញអញ្ចឹងយើងសរសេរមានស្ប៉េសមានអីវាលោកធម្មតាបើវាចាំប្រមាណជួយចាំតែកំណត់វាឡើងវិញcopy យកពេកខ្ញុំសរសេរមិនហ្នឹងហេតុអ្នកនរនេះអត់ឃើញ space តែមិនអត់ space ណាមាន space ហ่ะជា space ប្រភេទអីគេហៅថា space ទៅអត់ដក clear បាទ space ប៉ុន្តែវាអត់ដក clear តែមើលមិនឃើញហ៎ព្រោះភាសាខ្មែរយើងមាន2ប្រភេទអា space ដក clear ណា space អត់ដក clear តែអា space ដក clear សម្រាប់ធ្វើអីដើម្បីវាផ្ដាច់អញ្ចឹងហ៎បាទដល់ណាដើម្បីវាផ្ដាច់អញ្ចឹងវាផ្ដាច់អសវាផ្ដាច់អសដើម្បីនេះដើម្បីញែកទៀកហ្នឹងមួយមួយតពីគ្នាអញ្ចឹងយើងគ្រាន់តែស្លាច់អាហ្នឹងមកហើយយើងទៅមើលអានៅក្នុងត្រឡប់ខេបអញ្ចឹងហ្នឹងមកហើយយើងមើលជួបអញ្ចឹងយើងដាក់3យើងដាក់4ក្នុងសាកមើលមកតែយើងដាក់2បងឲ្យពួកអសយើងមាននេះនេះ2ជួរនេះយើងដាក់3ជួរ3ជួរអូខេអញ្ចឹងនេះគឺត្រកខេបតាមខ្មែរនិងអង់គ្លេសបាទអ្នកនរគ្នានៅលើតែណាហៅពួកខ្មែរមកពេញផ្ទះច្រើនណាមកក៏សើចខ្លួននេះមកពេញតែហ្នឹងដល់មកពួកគេគ្មានអីកៅវិកម្មទូរស័ព្ទលេងហ្គេមតែពេញតែហ្នឹងហើយគ្រូគ្រូក៏តែអស់លេងហើយខ្ញុំដកខ្សែចេញមួយកុំអីនៅលឿននេះអត់ដាក់អត់ទេខ្ញុំដកមកខ្សែចេញមុនប្រើពីរខ្សែពីរខ្សែទៅបរួចតែមួយខែណាយច្រើនតោះអូខេអឺមួយទៀតគឺសាញ់នៅថឡាញបាច់រៀននេះអាហ្នឹងគឺគាត់ដាក់សញ្ញានេះសញ្ញាមួយហ្នឹងប្រើនៅណាបានប៉ុន្តែមើលយើងចាំដាក់ហើយគេបាក់ចំនួនបានសញ្ញាគេនឹង signature line សញ្ញាសញ្ញាដាក់មកអូខេមកនេះទុកឲ្យគេសញ្ញាដែល copy control c control v អ្នកអរគេចូលវាយថ្ងៃអាចចង់ឲ្យវាអូតូម្ដងណាធ្វើនៅថ្ងៃទីប៉ណ្ណឹងមកថ្ងៃ control c control vតោះមកទៀតអ្នកនរអស់គ្នាលុបអានឹងចោលបន្តមកទៀតអ្នកនរអស់គ្នាស្លេចលើបកហ្នឹងណាអ្នកនរយកស្លេចស្លេចអសលលោផោផាសិនមែនស្លេចលើបកហ្នឹងហើយយកតាមដេតនេះតោះមកអ្នកនរអស់គ្នាយកធ្វើនៅថ្ងៃទីអ្នកនរអស់គ្នាដូរភាសាមកទីប៉ាត់ខ្មែរទៅណាបាទប៉ាត់ខ្មែរបាទមុនមានខ្មែរណាអ្នកនរអស់គ្នាស្លេចកម្ពុជាចេញមកនេះសើចាំអត់ឃើញចាំតែនេះខាត់តលៀនខាត់តលៀនភាសាអីដាស់ខល
ដកចេញវិញយកអង់គ្លេសចាស់ដែលស្គាល់តែអត់ឃើញខ្មែរតែពិតយើងអាប់ដេតវាអត់ឃើញដល់យកអញ្ចឹងក៏បាននេះយកថ្ងៃពុទ្ធហើយយកថ្ងៃទី22ខែណាមួយចឹងទៅហើយយើងដកហ្វុនដកអីវាទៅឲ្យស្អាតទៅមានន័យថារាល់ពេលដែលយើងធ្វើសាក្រោយគឺវានឹងចេញឧទាហរណ៍ស្អែកស្អែកកន្លែងហ្នឹងលោតទៅយើងថ្ងៃទី20 23ដល់ខ្លួនវាកន្លែងនេះមិនត្រូវកោអើមិនចាំបាច់ប្រើខ្ញុំក៏បរៀនឲ្យដឹងដឹងឲ្យគ្រប់គ្រប់ចំណុចហ្នឹងឯអក្សរនៅចលានេះយកមកដាក់នៅក្រោមហ្នឹងទៅហើយt a c behind game này okay អញ្ចឹងនេះគឺផ្នែកបន្ទាប់អបជីមិនដាក់ទេអបជីគឺគូវាឲ្យយ៉ាងផ្សេងផ្សេងតាក់ទងជាមួយនឹង Photoshop ទៀតមិនប្រាទេវាវិញឆ្ងាយនេះមួយទៀតនោះគឺ equation equation នេះគឺមានន័យថាការវៃនៅពេជ្រគណិតគណិតវិទ្យាហ្នឹងពលិមិត្តពេលនៅក្នុងគណិតវិទ្យាហ្នឹងកាគណនាយើងនិយាយវាមានម៉ូតច្រើនអ្នកទាំងអស់គ្នាមើលនេះម៉ូតច្រើនចឹងអ្នកទាំងអស់គ្នាចុចពីលើវាតែម្ដងទៅឲ្យវាចេញនៅខាងនេះមិនឲ្យវាចេញម៉ូតអីទេបន្ទាប់មកយើងចង់សរសេរនៅកន្លែងណាយើងដាក់ម៉ៅនៅកន្លែងហ្នឹងសិនមកចុចវាពីព្រោះយើងវៃធម្មតាបើចេញណាសញ្ញាចេះណាទៀតចង់វាយ x លើ y ក៏ដែរតែឲ្យយកនេះមកហើយយកមុំ2មកបែបនេះចឹងអ្នកនរវាយកន្លែងនេះ x ខាងក្រោមអ្នកនរវាយ y ក៏ដែរហើយហាត់អីបញ្ចេញចឹងអ្នកនរគេដល់ font ដល់អីវាមកនេះបន្តិចនេះមកយើងយកនេះមកយើងទៅប្រភេទនេះចាំឲ្យវាចេញមកថឹងហើយដាក់ពោប្រិចហ្វុនទៅធំផ្សេងយើងអូខេដាក់សញ្ញាបូកដាក់សញ្ញាដកឲ្យធម្មតាមកហើយចាំវាយផ្សេងទៀតគណិតវិទ្យាវាយតាម word យូរបន្តិចណាពេលយូរមានកម្មវិធី math បើគេមួយទៀតយើងវាយតាមនេះយូរហីអ្នកនរគ្នាវាយជាចាំអត់គណិតវិទ្យាពីហើយអញ្ចឹងបាទអញ្ចឹងនេះគាត់ជាការវាយអមបូកអីគេ x ដកអ៊ីកបាត់លើកជាការ៉េអញ្ចឹងបើចង់ដាក់ដកអ៊ីកបាត់លើកជាការ៉េអ្នកនរនេះរហូតពួកការ៉េរហូតពួកការ៉េគឺស្រីនេះអូ sorry ស្រីនេះនេះចឹងនៅឲ្យវាយឡើងនេះ y ក្រិចអាវាយលើនេះនៅឲ្យវាយខ្លែពួកយើងអត់ចង់ប្រើយើងប្រើ subscribe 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 នេះក៏បានដែរប៉ុន្តែនៅក្នុងនេះវាអត់អនុញ្ញាតឲ្យប្រើអញ្ចឹងមិនឲ្យប្រើនេះបើយើងវាយត្រង់ដល់ហ្នឹងធម្មតាយើងបើចូលនៅក្នុងហ្នឹងឯងបើយើងចូលនៅក្នុង math ថៃគឺអត់ចេញទេអាហ្នឹងហ៎បើនៅខាងក្រៅគឺអូខេដល់ធម្មតា math ហើយលេខ2នេះវាចេញមកធម្មតានេះអូខេអញ្ចឹងអឺប
ប៉ុណ្ណេះក៏ដូចជាតែប៉ុណ្ណេះបានហើយក៏ដូចជាផ្សេងទៀតគឺអ្នកបងប្អូនមើលទៅតាមខ្លួនឯងមើលរូបរាងចង់បានអីចង់បានលីមីតចង់បានអឺជាអានេះគេហៅថា matrix ទៅតាមមីណងឯហ្នឹងប្រមាណធៀបមើលទៅតាមហ្នឹងទៅហើយវាមានអឺច្រើន mode ទៀតលីមីតមានអីនេះសួរថាត្រូវការវាយអត់មិនត្រូវការទេឯកសារធម្មតាណោះអីណោះកាលអ្នកនរគ្នាបើករោងពុំអីចឹងគេជួលគ្រូកណិតអីមកជួលវាយតិចទៀតឆ្ងាញ់ទេវាយចប់ឯកសារបាន1500អីមានផ្នែកវាយវាយអត្តបទធម្មតាធម្មតាគឺងាយទេមិនទៅវាយពួកអាហ្នឹងវិញងាយអូខេ symbol អូខេនិយាយពី symbol ខ្ញុំមានកន្លែងដែលត្រូវប្រាប់អ្នកនរគ្នាមួយទៀតយើងសរសេរនៅខាងលើមិនយើងមានបរិជាចកម្ពុជាជាសាសនារាល់ដងបរិជាណាចាជាសាសនាដាក់នៅក្តារតាអូខេនេះកន្លែងនេះអញ្ចឹងកន្លែងនេះគឺយើង remove វាចោលហើយកន្លែងនេះគឺយើងចាប់ផ្ដើមដាក់អសញ្ញាហ្នឹងឯងនៅតោះនេះត្រកពេញសញ្ញាហ្នឹងគេប្រើនៅក្នុង insert symbol ហ្នឹងឯងឃើញទេយើងចុច mode symbol មកហើយអត់ទេវាយនៅកន្លែងនេះយកពាក្យថា winding អូមកតាមគេមកពួក winding មាន mode ច្រើនណាពីប្រវិងឌីងហ្នឹងឯងនេះមើលដាក់ព្រាមមើលឃើញព្រាមឥឡូវជុំខាងណាយើងដាក់ណាមួយដាក់មួយ insert ចូលមួយ insert ចូលម្ដងទៀត2 insert ចូលម្ដងទៀត3ណាហើយដាក់អង្គដាល់មកអីមួយមកដាក់មួយដៃដាក់ទៅ insert ឲ្យមួយហើយមកទៅហៀងទៀតបាយក្បាលទៅខាងនេះវិញ1 2 3ទៀតឆ្លប់ឃើញគេដាក់ហ្នឹងចំនួនអានេះហ៎ចំនួនកណៃអត់មានអីគេប្រាហ្នឹងនៅឲ្យឆ្លប់ឃើញឯកសារយើងឆ្លប់ដែរមើលរដងអាហ្នឹងករណីដែរគេពុំមានពុំមាននៅអានេះហ្នឹងនេះសូមព័ត៌មានឃើញផ្លាស់ថ្ងៃមានហ្នឹងឯងគេតើតាពីយើងមិនចង់ធ្វើដូចគេទេគាត់មកថាខ្ញុំបរៀនតើគេធ្វើយ៉ាងម៉េចអាហ្នឹងឲ្យមកវិញណាអូខេអូខេឥឡូវយើងអត់ប្រើហ្នឹងឯងយើងប្រើស្ទាយផនយើងមួយទៀតស្ទាយមួយទៀតដែលខ្ញុំនៅត្រង់នេះមានច្រើនម៉ូតណាអ្នករើសស្អីក៏បានដែរម៉ូត symbol ហ្នឹងណាចានរនៅនេះក៏ដាក់ mouse នៅកន្លែងហ្នឹងមកឬបដូរឲ្យទៅអាចចុច arrow key ចុះក្រោមណាឃើញរូបភាព load មកណានេះតែស្វាងទៅណាឈប់ទៅហ្នឹងណាក៏អនិសាឈប់ព្រាមឈប់ព្រាមឲ្យមករើសវាយកមួយណាប៉ាណាយកវាមានច្រាស់ហើយឬណារើសឲ្យនៅក្រោមក្រោមឥឡូវមកបាយទៀតហើយក៏ប៉ុណ្្នឹងហើយចប់តែម្ដងខ្ញុំមកបន្តតាមនឹងការ design នេះទៀតទេមកបាទទៀតនោះគឺអ្នកនរគ្នាប្រើនៅ
ការសរសេរអក្សរនេះខ្ញុំធៀបយ៉ាងនេះមកអញ្ចឹងអ្នកនរគ្នាមើលនៅក្នុងការសរសេរអក្សរនេះខ្ញុំលោកនេះចាំអញ្ចឹងបើសិនជាយើងចង់ដាក់អសញ្ញាដែលយើងនេះដោយពុំចាំបាច់ទាញយកមកចូលអ្នកនរគ្នាចូលធំហើយអ្នកនរគ្នាវាយពាក្យថាតតែងបាទនេះឃើញទេមើលឃើញទេនេះតាក់តែងហ្វុនខ្មែរយើងណាឈ្មោះថាហ្វុនតាក់តែងអញ្ចឹងអ្នកអរនេះប្រើហ្វុនឲ្យធំតិចអ្នកអរនេះវាយលេខ1ចេញលេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8នេះ9 10បូកណានេះម៉ូតនេះសតម៉ូតទាំងអស់នៅអរនេះប្រើមួយណាប្រើតើដល់ក្នុងហ្វុនតាក់តែងស្ងាត់ធៀបតើអ្នកអស់ហើយដឹងយល់ទៅលើចឹងនេះ F1 F2 sorry F3 F4 F5 sorryលេខ3លេខ4លេខ5លេខ6លេខ7លេខ8ដែលអស់នេះដែរប្រាអានេះវាមិនប្រាចាំបាច់ទេចាំប្រាតលេខ3លេខ3លេខ4លេខ5លេខ6លេខ7លេខ8នេះព្រៃធំមើលទៅបើដល់យើងយកលេខមកប្រាយើងយកលេខ3មានលេខ4មានលេខ5មានលេខ6លេខ7លេខ8អញ្ចឹងអ្នកនរនេះធ្វើអញ្ចឹងចុះធ្វើអញ្ចឹងពិបាកជាងអាមុនផងណាអានេះដាក់នៅនេះបានផងណាគឺបាយបន្តិចបាន Ctrl C Ctrl C ទៀតមិនបានបាទមើលកូនដឹកមើលបើឆ្វាយត្រៃឲ្យប្រត់គេឡើងបាក់នេះទៅបន្តិចបានដល់នៅក្រុមណាខ្ញុំចង់ទាញអសញ្ញាណាឥឡូវនេះសញ្ញាហ្នឹងជាការបាយអសទេតែអសយើងអាចទាញបានហើយមែនអត់អញ្ចឹងខ្ញុំចង់យកឥឡូវហ្នឹងមកដាក់នៅក្រោមនេះចាំបាច់បើអាចទាញប្រឡងហ្នឹងបានមានហើយហើយចុច in front ចុច in front មិនកើតដល់នេះជាអសណាមកនេះស្មានអសស្មានអសវៃនេះអេហ្វុនវាតាក់តែងនេះហ្វុនវាបាត់ប្រមូលឡាយអេអញ្ចឹងវាស្មានអសមហាជាវាបានដូចរូបភាពហ្នឹងនិយាយអញ្ចឹងដាក់ក្នុងសេបអូខេដល់ដាក់ក្នុងសេបឬមកដាក់នៅក្នុងដាក់នៅក្នុងថេតបងមួយណាក៏បានដែរអេជាអានអូខេបងបាទឥឡូវយើងទៅរៀនថេតបងយើងដាក់នៅក្នុងថេតបងបងអូកូពីអាហ្នឹងមកហើយ copy ក៏បានដែរសរសេរថ្មីបងដូរ font មក font តាក់តែងណែ font តាក់តែងមានច្រើនណាចុចលេខ3មួយមកយកតែលេខ1ដូរ font តាក់តែងហ្នឹងហើយចុចតែលេខ3មួយមកបានណែហើយបើលេខវាឲ្យធំណែអានេះលុបចោលវិញបានណែអានេះមូលកាតនេះមូលបានឃើញហើយមូលស្រីបានមិនចាំបាច់អីគេរ៉េតថាដាក់ behind អីចេះក៏បានដែរមូលបានហើយស្រាច់មកហើយដកតែបំពេញពណ៌ខាងក្រៅចោលមកនៅ outline មករួចស្រាច់ហើយចង់ប្រួមវាប្រួមបានហើយវាហេតុអីខ្ញុំប្រើនៅលឿនជាងបងប្អូននេះញញាយវិញតែអានេះវាអាចអីគេអាចអីគេបានអានេះវាជាអក្សរណានេះចុះវាអាចធ្វើគេបានខ្លះបើវាជាអក្សរដល់យ៉ាងធ្វើគេបានខ្លះ
យើងអាចធ្វើគេបានខ្លះលើសអាចចាក់ម៉ូតចាក់អីបានបាទយើងអាចចាក់ម៉ូតយើងអាចចាក់ពណ៌យើងអាចលេងអីបានបើសិនជាយើងត្រូវការលេងអីក្រហមក្រហមចង់លេងពីរពណ៌ពីរពណ៌បីពណ៌មានអីម៉ូតអីលេងបានឃើញទេយើងអាចដូរ style ដូរអីបានគ្រប់សន្តានអញ្ចឹងយើងរើសវាបានមកស្រីណាចឹងអានេះវាគុណសម្បត្តិនៃការប្រើជាអសហើយយើងអាចមូលបានដូចតែរូបភាពដូចគ្នាទេព្រោះដល់យើងប្រើរូបភាពសានេះយើងប្រើហ្នឹងវិញព្រមផងរួមឲ្យវាទេចឹងនេះជាចំណុចមួយដែរហើយយើងចង់បានអាហ្នឹងយើងយកខ្មៅដាក់ខ្មៅវិញមកអូតូម៉ាទិចនេះខ្មៅវិញដែរព្រៀលមែនដោយសារតែយើងប្រើអផុននេះវាមានកឡោហ៎ចឹងយើងយកពណ៌នេះវិញមកវិញហើយនៅជាប់ព្រៀលអ្នកអរគេអាចប្រើអីគេយ៉ាបាច់អស់ចាក់ចូលមកមើលអត់អីអត់ព្រៀលទេដល់ពេលចូលមកដល់ព្រៀលអស់នេះមិនដឹងចាំមកព្រៀលអត់ឡាននេះអត់អីវាយើងបាំងអីគេវាតូចតិចចឹងនេះកែប៉ុណ្ណឹងទេបាននេះអូខេចឹងយើងបញ្ចប់បាន tool tab មួយទៀតហើយគឺ tab insert tab home ចប់ tab insert ចប់ហើយចប់អពីហ្នឹងធំធំជាងគេពួកអានេះមួយថ្ងៃពីរ tab អីគឺពួកអានេះអត់មានអីទេមានខាងចុងបន្តិចអានេះបន្តិចបន្តិចអត់ត្រឹមត្រឹមបន្តិចបន្តិចអត់មានទៅឯងវិញថ្ងៃមួយថ្ងៃអាចចប់ពីរ tab បានតែ tab insert ហើយនៅ home នេះយូរជាងគេបន្តិចអញ្ចឹងអាចសាកល្បងទៅតេស្តមើលដល់ខ្លួនឯងបានថាយើងទៅរួចឬមិនរួចទៅរួចឬអត់ shadow មិនមានសារវាជាប់គាត់ទេអញ្ចឹងវាជាប់ទាំង shadow ជាប់ទាំង outline ទៅថ្ងៃហ្នឹងមកសេតរបស់វានៅពេលយ៉ាងទៅវាថ្ងៃវាអីវាក្លោនៅក្លោអញ្ចឹងដកចេញអស់ហើយអូខេឥឡូវមានសំណួរអីទេនៅក្នុង table insert នេះអត់ព្រោះសំសួរមួយអារឹងនេះតែកាលឯងតាក់ផ្សេងមិញហ្នឹងអាហ្នឹងវាមានលេខរបស់វាមានលេខរៀងរបស់វាក្នុងមានបាទមួយមួយនេះបើខ្ញុំវាយលេខ4ខ្ញុំវាយ5ខ្ញុំវាយលេខ6ខ្ញុំវាយលេខ7ចុចលេខយកមកលោកគ្រូចុចលេខយកមកលេខនៅលើ keyboard យើងអូវាសួរវាយលេខ3វិញមិនកើមកណាតាប់ពិតមិញហ្នឹងជាប់នេះជាប់បើនេះខ្ញុំស្វាខ្មៅដឹកម៉េចអូខេរួចហើយអញ្ចឹងថ្ងៃនេះយើងរៀបបានតែប៉ុណ្ណឹងគឺមាន header footer page number បាទនិយាយគេបន្តិច text box word art drop cap plus on the back មាន2គឺ text page number ហើយនឹង drop cap ហើយនឹងដាក់បន្តិចក្រោយពីនោះអត់បញ្ហាទេអត់ស្អីមានបញ្ហាស្រាលស្រាលគេមានសំណួរទេបងមានសួរក៏អង្គទេទៅអនុវត្តលំហាត់ខ្ញុំដាក់លំហាត់ហើយធ្វើតោះទៀតឯណានៅសល់ក៏ធ្វើលំហាត់ឯណាដែលអត់ស្រួលខ្លួនក៏សម្រាប់ទៅមិនប្រឹងធ្វើទេសម្រាប់ស្អិនទេអូខេអត់មានទេចឹងណាអត់មានអូខេបាយបាយចឹងចាំជួបគ្នានៅថ្ងៃសុខ
ចូលឆ្នាំចិនណាពួកយើងចូលដែរលោកគ្រូចូលឆ្នាំចិនណាលោកគ្រូចាំចូលឆ្នាំចិនបើចាំមើលសិនបើខ្ញុំនៅផ្ទះខ្ញុំបរៀនបើខ្ញុំមានកម្មវិធីខាងក្រៅអឺចូលសម្រាប់មួយថ្ងៃចាំថ្ងៃច័ន្ទខ្ញុំចូលរៀននេះតែលោកមានណាណាគេហៅពូអស់មកហៅប្រទេសគាត់អីចឹងជុំគ្នាខ្ញុំតែដឹកឡានដឹកម៉ាត់ទៅហើយទៅដល់លេងជាមួយពួកគាត់โอเคจังบายบายជួបគ្នានៅពេលក្រោយទៀតថ្ងៃសុខឬថ្ងៃចិនបាទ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